បាទសូមជម្រាបសួរមកកាន់ Channel ភារលេម្ដងទៀតហើយបាទថ្ងៃនេះមានចំណេះដឹងមួយទៀតហើយដែលតកតងទៅនឹងបាទទូរស័ព្ទគឺរបៀបយើងយកលេខបាទមានន័យថាលេខទូរស័ព្ទយើងបានសេវនៅក្នុងទូរស័ព្ទ iPhone មកកាន់ទូរស័ព្ទ Oppo បាទធម្មតា iPhone iPadវាប្រើ Apple ID បាទយើងបានសេវអេកសាឬក៏លេខទូរស័ព្ទយើងទំនាក់ទំនងហ្នឹងក្រុមការងារយើងហ្នឹងសេវទុកក្នុង Apple ID បាទហើយថ្ងៃនេះដែរយើងមានកន្លឹះមួយដើម្បីយកលេខទូរស័ព្ទហ្នឹងឬក៏ឯកសាររូបភាពមកដាក់នៅក្នុងទូរស័ព្ទ Oppo របស់យើងវិញបាទតើយើងធ្វើម៉េចតោះចាប់ដើមទៅធ្វើទាំងអស់គ្នាហើយតាមដានដោយផ្ចិតផ្ចង់ទាំងអស់គ្នាហើយទៅតាមមើលទៅលើអេក្រង់ទូរស័ព្ទទាំងអស់គ្នា Let's go អូខេមកកាន់អេក្រង់ទូរស័ព្ទហើយដែលតកតងទៅនឹងការយកលេខទូរស័ព្ទពី Apple ID មកកាន់ទូរស័ព្ទ Oppo យើងបាទធម្មតាមួយមួយតែងប្រើទូរស័ព្ទ iPhone បាទស៊េរីទំនើបទំនើបមិនថាឲ្យតែមានយើងបានសេវ Apple ID ហើយនឹងលេខទូរស័ព្ទយើងភ្ជាប់ជាមួយគ្នាមានន័យថាម៉េចមានន័យថាពេលមុនយើងបានប្រើទូរស័ព្ទ iPhone iPad បាទតែបន្ទាប់មកយើងបានផ្លាស់ប្ដូរទូរស័ព្ទឬក៏ទូរស័ព្ទiPhone យើងខូចបាទនឹងហើយយើងចង់យកលេខហ្នឹងមកវិញបាទមិនបាច់ចាំអូតរយណាលេខសាប់សេវនៅក្នុងហ្នឹងបាទហើយថ្ងៃនេះខ្ញុំមានចំណេះដឹងហ្នឹងហើយមកធ្វើការយកលេខទូរស័ព្ទហ្នឹងមកដាក់លើនេះ contact យើងវិញតើធ្វើម៉េចចាប់ដើមទាំងអស់គ្នាបាទជាដំបូងនេះយើងស្វែងរកនៅក្នុង Oppo ទូរស័ព្ទខ្ញុំបាទសេរី Oppo A11 Pro នេះយើងឃើញclone phone បាទខ្ញុំសើអង់គ្លេសដែរយើងផាច់វាមកបាទយើងឃើញនេះ please select all asegini ខ្ញុំអត់ចេះដែរតែយើងផាច់លើយកទី1បាទទី1បាទនេះវាឃើញ import from android phone អានេះ import from on iphone បាទយើងយកទីវាធ្វើការ update thing យើងចាំវាបន្តិចបាទនេះកន្លែងនេះវាបានឲ្យយើងបញ្ចូលគេថាអង់គ្លេសថា sign in to the iCloud out the iPhone មានន័យថាគេឲ្យបញ្ចូល Apple ID បាទនេះ Apple ID ខ្ញុំហើយនឹង passcode បាទ passcode យើង Apple ID យើងចាំឲ្យយើងដាក់បញ្ចូលខ្លួនយើងមកខ្ញុំបញ្ចូលខ្លួនខ្ញុំតែកន្លែងនេះខ្ញុំសុំបិទបាំងមិនឲ្យឃើញលេខសុខបាទកំពុងឲ្យចាប់ដំណើរការហើយនេះវាបានមួយកលៈទៀតវាថា please enter verify person code មានន័យថាម៉េចមានន័យថាវាបានបញ្ជាក់ថា
Apple ID ហ្នឹងត្រូវតែផ្ញើមកលេខដែលយើងបានដាក់ verify ឈ្មោះបាទខ្ញុំថាច់ហ្មងហើយបែរវាផ្ញើលេខហ្នឹងចូល SIM របស់ខ្ញុំបាទនេះវាបានផ្ញើមកឲ្យនេះ13 17 58បាទយើងថាច់បញ្ចូលកន្លែងហ្នឹងមក18 17 58បាទតាំងតើយើងថាច់យកពណ៌នេះបន្តមកបាទហើយយើងចុចថា continue the import យើងថាច់យកទី2 continue with mobile use បាទនេះ contact និង photo មានន័យថ្មីវាកំពុងតែដំណើរការឲ្យលេខទូរស័ព្ទយើងបាន save នៅក្នុង Apple ID ដែលនៅក្នុងទូរស័ព្ទ iPhone មកដាក់នឹងទូរស័ព្ទ Oppo របស់យើងវិញបាទរូបថតដូចគ្នាយើងថតពេលណាឆ្នាំប្រមាណវា connect ចូលទាំងអស់ប៉ុន្តែលុះកន្លែងនេះខ្ញុំបានខំថាហ្នឹងវាបាន save សពគ្រប់ហើយវាខ្ញុំបានធ្លាប់ម្ដងហើយខ្ញុំនៅតែ photo ខ្ញុំមិនទាន់បាន save ឲ្យអស់រូបភាពឯងរូបភាពច្រើនហ្នឹងនេះ616រូបថតបាទអញ្ចឹងវាយូរប៉ុន្តែបងប្អូនអាហ្នឹងមិនទាន់ចេះអាចធ្វើតាមខ្ញុំទៅ save យកលេខទូរស័ព្ទយើងបានទាំងអស់វិញជាក់ស្ដែងខ្ញុំឲ្យមើលលេខទូរស័ព្ទខ្ញុំបាទខ្ញុំសូម stop កន្លែងហ្នឹងព្រោះរូបថតខ្ញុំមិនចង់យកទៀតទេខ្ញុំមានហើយ stop ចុច done ហើយមក home បាទជាក់ស្ដែងនេះលេខខ្ញុំអាកាលមុននេះលេខនេះលេខ save របស់នេះគឺអត់មានទេនេះអត់មានទាំងអស់នេះនេះជាក់ស្ដែងគឺខ្ញុំបាន save នៅក្នុង iPhone Apple ID ខ្ញុំប៉ុន្តែខ្ញុំបានស្វែងរកទៅលើនៅបានខ្ញុំយកលេខទូរស័ព្ទខ្ញុំមកដាក់នៅក្នុង contact Oppo វិញងាយស្រួលណាស់ដើម្បីអញ្ចឹងហើយនេះជាចំណេះដឹងមួយដែលចែករំលែកទៅដល់បងប្អូនណាដែលនិយមប្រើ iPhone តែពេល iPhone ខូចឬក៏យើងដូរបាទយើងពិបាកហើយយើងដាក់ Apple ID មកហើយដូរទូរស័ព្ទពី iPhone មក Oppo ឬក៏ស្អីស្អីទាំងប៉ុន្តែមួយចំនួនខ្លះវាអត់មានកម្មវិធីហ្នឹងអត់ដឹងដែរប៉ុន្តែចំពោះទូរស័ព្ទនេះវាងាយស្រួលបាទហើយចុងក្រោយមានតែប៉ុណ្្នឹងហើយសង្ឃឹមថាអ្នកតាមដានវីដេអូខ្ញុំអាចធ្វើបានដូចខ្ញុំបាទជាក់ស្ដែងរូបភាពនេះបាទខ្ញុំបង្ហាញរូបភាពទៀតខ្ញុំបាន save វាមកយកមកដែរច្រើនដែរបាទរូបភាពជាប់សោហើយបាទរូបភាពនេះនៅរូបភាពចាស់បាទនេះជាក់ស្ដែងរូបភាពចាស់នេះវាយូរដែរហើយហើយខ្ញុំបានដូរទូរស័ព្ទតែឥឡូវនេះខ្ញុំអាចសេវវិញបានដោយស្វ័យប្រវត្តិហើយដោយជោគជ័យបាទនេះកៅភាពដាំស្បៃកូនសិស្សដាំស្បៃហើយសង្ឃឹមថាអ្នកតាមដានវីដេអូនឹងអាចធ្វើបានខ្ញុំបាទចុងក្រោយហើយសូមអ្នកដែលទស្សនានឹងសូមចុច Subscribe ចុច Like ដាក់រូបកណ្ដឹងមកហើយអ្នកដែលមិនទាន់បានសាប់ក៏សាប់បន្តទៀតមកនឹងមានវីដេអូថ្មីថ្មីជាកលឹះថ្មីថ្មីទៀតហើយចុងក្រោយ
សូមមើលវីដេអូយ៉ាងហោចណាស់បាន30វិនាទីដើម្បី comment បាទ1វិនាទីដើម្បី subscribe កុំឲ្យវា YouTube នឹង unsubscribe វិញមកឲ្យវាដក subscribe វិញហើយរង់ comment បាទ comment ពីតាមវីដេអូយើងមកហើយវីដេអូយើងនិយាយពីស្អី comment មកហើយឬក៏ hello សួស្តី hi បាទខ្ញុំនឹងចូលទៅមើល channel របស់បងប្អូនហើយជួយ sub នេះមួយបាទសង្ឃឹមថាយើងធ្វើបានទាំងអស់គ្នាបាទដើម្បីបងប្អូនយើងទាំងអស់គ្នាជោគជ័យទាំងអស់គ្នាបាទចុងក្រោយសូមអរគុណសូមជម្រាបលា